មេរៀនមុនមេរៀនមុនយើងដឹងរបៀបរក derivative បើសិនជាអនុគមរបស់យើងវាចេញមកជា x ស្វ័យគុណ n ណា x ស្វ័យគុណ n យើងនឹងរក derivative វាបានអីយើងរក derivative វាគណនាប្រើរូបមុន n n x x n ដក1គឺថាឲ្យមាន xn មកយើងរកចឹងប៉ុន្តែបើករណីវាមាន x 1 ឬ x ប្រភាកដោយប្រភាកដោយក៏យើងអាចគណនាបានដែរគឺគ្រាន់តែយើងដូរវាអីយើងដូរអាប្រភាកហ្នឹងវាទៅ1ឬអីអាចទៅជា x x ដក1បាននេះយើងប្រែคลายវាទៅស្វ័យគុណយើងនៅតែរក derivative វាឃើញចឹងទោះជារ៉ាឌីកាល់ក៏ដោយទោះជារ៉ាឌីកាល់ក៏ដោយចង់រ៉ូឌីរីវេដោយសារយើងចេះអា x ស្វ័យគុណ n ណាយើងដូរវាមកទៅជាអីកន្លះកន្លះមកយើងប្រើរូបមុនហ្នឹងទៅរ៉ូឌីរីវេបានណាណែសូម្បីតែ1លើ x ការ៉េនេះក៏យើងអាចរ៉ូឌីរីវេបានដែរគឺដោយយើងប្រើរូបមុននេះគឺគ្រាន់តែយើងដូរអីយើងដូរវាមក x ស្វ័យគុណ x ស្វ័យគុណដកពីមកគឺយើងអាចរក derivative បានតាមរយៈរូបមន្តនេះរូបមន្តនេះសម្រាប់ឲ្យយើងគណនា derivative នៃអនុគមណាដែលមានតម្រងចឹងតម្រងចឹងយើងរកបានឥឡូវនេះយើងនៅត្រូវការដឹងថាបើអនុគមត្រីកោណមានហ្នឹងរបៀបរក derivative ហ្នឹងយ៉ាងដូចម្ដេចឥឡូវគេថាអញ្ចឹងគេថាឥឡូវគេថាបើសិនជាមានបើសិនជាអនុគមរបស់យើងជាអនុគមត្រីកោណមាន fx ស្មើនឹង sin x derivative ស្មើនឹង cos x គេថាអញ្ចឹងមកគេថាអញ្ចឹងគេឲ្យយើងចាំរូបមុនហ្នឹងគេថា y ក្រិចឬក៏ fx នេះស្មើនឹង sin x derivative វាគឺស្មើ cos x derivative sin អនុគម sin derivative ទៅ cos អនុគម sin derivative ទៅយើង cos ទៅវិញមិនក៏អញ្ចឹងមិនក៏អញ្ចឹងឥឡូវយើងនឹងស្រាយបញ្ជាក់គ្រូស្រ័យបញ្ជាក់ដើម្បីស្រ័យបញ្ជាក់យើងត្រូវចាំនេះចាំរូបមន្តនេះរូបមន្តនេះយើងរៀនថាទី11តើចាំ sin a ដក sin b ស្មើ2នេះរូបមន្តត្រូវតែចាំអញ្ចឹងដើម្បីគណនា derivative នេះគេថាឥឡូវវាគេថាសន្សំមកថាអញ្ចឹងឥឡូវយើងចង់ស្រ័យបំភ្លឺយើងប្រើរូបមន្តនេះដើម្បីគណនា derivative គ្មានអីក្រៅពីរោផលធៀប delta f ឬ delta x ទេនេះផលធៀបនេះគេយកផលធៀបនេះស្មើនឹងអីស្មើនឹងនេះ sin x + 5នេះនេះ sin x + 5ដល់ fx នេះ sin អញ្ចឹងនេះ sin នេះ a នេះ a នេះ b អញ្ចឹង sin a ដល់ sin b រូបមុនស្មើអីស្មើមិនក៏អញ្ចឹងមិនក៏ស្មើអញ្ចឹងយើងដឹងហើយនេះ a នេះនេះវា2 sin នេះឃើញទេ a ដល់ b ឃើញទេគឺ a ដល់ b ទេa ដល់ b a ដល់ b គឺនេះ a ដល់ b អញ្ចឹង x ដល់ x មិនអស់នៅសល់ហាស់នេះអញ្ចឹងមិនហាស់លើ2ឃើញទេ cos a + b នេះ a + b នេះ a + b a + b x + x វា 2x 2x ចែក2មិន x ហាស់ចែកគឺប៉ុណ្ណឹងអញ្ចឹងភាគបែងហាស់នៅដដែលគាត់ខាងលើនេះអាខាងលើប៉ុណ្ណេះអាខាងលើនេះខាងលើនេះយើងប្រើរូបមុន sin a ដក sin b វាคล้ายខ្លួនទៅអញ្ចឹងคล้ายខ្លួនទៅអញ្ចឹងคล้ายខ្លួនទៅអញ្ចឹងសិស្សហាត់គណនាឯង
បានប៉ុណ្្នឹងបានប៉ុណ្្នឹងយើងចង់រោអីចង់រោលីមីតនេះដើម្បីរោលីមីតនេះកាលណារោលីមីតនេះវាចូលលីមីតត្រីកោមៀតហើយដើម្បីចូលលីមីតត្រីកោមៀតយើងត្រូវតែប្រើរូបមន្តស៊ីនអីស៊ីនអេចលើអេចដែរលើអេចកាលណាអេចខិតទៅអីអានេះខិតទៅរោ1កាលណាអេចខិតទៅរោអីទៅរោ0ចង់គណនីលីមីតត្រីកោមៀតគេប្រើរូបមន្តហ្នឹងហើយគេប្រើរូបមន្តហ្នឹងហើយរូបមន្តនេះអញ្ចឹងយើងធ្វើម៉េចយើងធ្វើម៉េចយើងចង់គណនីអញ្ចឹងយើងដឹងនេះអាស៊ីនហាសលើ2នេះខ្ញុំទៅធ្វើម៉េចមានហាសលើ2ដូចគ្នាអញ្ចឹងអញ្ចឹងខ្ញុំចាយនឹង2ខ្ញុំចាយអានេះ2ចាយនេះ2ទៅអញ្ចឹងនៅសល់នេះឃើញទេគឺប៉ុណ្្នឹងប៉ុណ្្នេះនិយាយទៅអញ្ចឹងនេះជារូបមន្តដែលខ្ញុំនិយាយអញ្ចឹងខ្ញុំសេអញ្ចឹងដើម្បីថាពេលដែលហាខិតរោសោពេលដែលហាខិតរោសោហាខិតរោសោអានេះមិនយូរមិនឆាប់វាទៅខិតរោឯងខិតរោ1ឯងខិតរោ1ឯងខិតរោ1ខិតរោ1អញ្ចឹងហាខិតរោសោអញ្ចឹងវាសល់កុសអីអញ្ចឹងខ្ញុំសេលីមីតអានេះស្មើលីមីតអីស្មើលីមីតអាហ្នឹងតាហ្នឹងអញ្ចឹងខ្ញុំដឹងខ្ញុំដឹងខ្ញុំដឹងថាដើម្បីគណនាលីមីតនេះវាជាលីមីតត្រីកោមៀតចានេះខះខិតរោសោនហើយវាសោនហើយវាសោនហើយអានេះចង្កោមនេះកាលណាហះខិតរោសោនវាខិតរោអីវាតរោ1វាខិតរោ1 1គុណនឹងកុសអិចនេះសោនណាកុសអិចចឹងស្មើនឹងកុសអិចចឹងហើយបានគេថាកាលណាអនុគមស៊ីននេះដេរីវេវគឺកុសស៊ីននេះគឺគេស្រាយបញ្ជាក់អញ្ចឹងថ្ងៃក្រោយអត់មានស្រាយទេចាំតែមកអនុគមស៊ីនដេរីវេគឺកុសដែលវាគឺកុសអត់មានស្រ័យទៀតទេគឺគេនឹងទិញចាំរូបមន្តតែម្ដងនេះគាត់នឹងស្រ័យបញ្ជាក់អញ្ចឹងឥឡូវយើងនឹងបន្តមើលទៀតឥឡូវគេថាម៉េចគេថាបើសិនជាគេមានអនុគម fx ស្មើនឹងកុស derivative គឺដកស៊ីនណែគេថាអញ្ចឹងគេថាអញ្ចឹងឲ្យយើងទិញចាំរូបមន្តហ្នឹងម៉េចក៏អញ្ចឹងឥឡូវយើងស្រ័យបំភ្លឺស្រ័យបញ្ជាក់ដើម្បីស្រ័យបញ្ជាក់យើងប្រើរូបមន្តអីយើងប្រើរូបមន្តកោអាដកកោបេមកវិញកោបានគេកោអាដកកោបេស្មើរូបមន្តនៅថ្នាក់ទី11ដែលយើងត្រូវចាំដើម្បីរក derivative គ្មានអីក្រៅពីរកផលធៀបទេបង្កើតផលធៀបមកនេះអនុគមនេះកោអញ្ចឹងកោ x លើកនេះមិនមែន x + 5អញ្ចឹងកោ x + 5ណាអញ្ចឹងវាយើងត្រូវយល់នេះa ដក b នេះ a ដក b a នេះ a b អញ្ចឹង a ដក b x + 5ដក x អស់ហើយ x នៅសល់ 5 ទេអញ្ចឹងយើងបានអីនេះដកស៊ីនទៀត a ដក b នេះ a ដក b នេះនេះ a ដក b នេះ a ដក b នេះ a ដក b នេះវាមកពី5ចែក2មិនក៏5ចែក2នេះ a នេះដក x + 5ដក x អស់ហើយ x នៅសល់5 5ចែក2អញ្ចឹងលទ្ធផលអញ្ចឹងដល់ស៊ីននេះនេះក៏ x + 5លើ2នេះ a + b x + x វាអី 2x 2x ចែក2វា x អញ្ចឹងសល់5ចែក2អញ្ចឹងគេឃើញអញ្ចឹងចាំលើចង់រោលីមីតនេះចង់រោលីមីតអានេះយើងរោលីមីតធ្វើម៉េចខ្ញុំបង្កើតលីមីតខ្ញុំបង្កើតលីមីតដើម្បីបង្កើតលីមីតខ្ញុំសរសេរយ៉ាងម៉េចខ្ញុំសរសេរខ្ញុំដឹងតែកាលណារោលីមីតនៃត្រីកោណមាត្រខ្ញុំត្រូវសរសេរនេះអានេះ q
ខ្ញុំចង់បំបត្តិអានេះ2ខ្ញុំចែង2អានេះក៏ចែង2ទៅធ្វើម៉េចឲ្យមានធ្វើម៉េចឲ្យមានតម្រងនេះតម្រងនេះតម្រងនេះគឺវិរិហៈខតរោសូនវាខតរោអីវាខតរោ1ហើយវាខតរោ1ហើយអញ្ចឹងហាខតរោសូនវាអស់ហើយអញ្ចឹងសស៊ីនេះ x សញ្ញាដកស្មើនឹងដកអីដកដកស៊ីនេះដកស៊ីនេះ x ឃើញណាព្រោះអានេះខតរោ1អានេះខត0យ៉ាងដកអញ្ចឹងហើយគេថាកាលណាអនុគមយើងកុសស៊ីនេះderivative គឺដកស៊ីននេះតែចាំអង្គុសគឺដកស៊ីនអញ្ចឹងគេមានរូបមន្តហែហែទៀតដែរទៅទិញចាំហ្នឹង